ម៉ែចង់ឲ្យកូនល្អចង់ឲ្យកូនរស់នៅស្រួលមុខមាត់ឯងប៉ុណ្ណេះដែរមិនខ្វះទេអ្នកមានអ្នកមានគេចង់បានទៅសម្លឹងឃើញអីតែអាម្នាក់ហ្នឹងមកពីគាត់ចរិតល្អនៅលើលោកនេះមនុស្សប្រុសដែលស្រឡាញ់មនុស្សស្រីព្រោះតែរូបសម្រស់មិនខ្វះទេតែមនុស្សប្រុសដែលស្រឡាញ់មនុស្សស្រីដោយចិត្តនឹងចិត្តមិនងាយរកបានទេឯងឃើញឪពុកឯងទីរៀនមិនបានខ្ពង់ខ្ពស់គ្មានចំណេះនឹងខ្លួនត្រូវតែធ្វើការនៅស្រុកគេបាត់បាត់រាល់ខែយូរយូរទៅបលេងម្ដងអនាគតទៅឯងចង់រស់នៅឃ្លាតពីប្តីដូចជាម៉ែអញ្ចឹងដែរមែនទេទោះត្រូវរស់នៅឃ្លាតពីប្តីក៏ប្រសើរជាងរស់នៅជាមួយប្តីអ្នកមានលួចមានស្រីឲ្យប្រពន្ធក្រំគ្រាចិនសម័យនេះហើយម៉ែកំប្រើផ្នត់គំនិតទុំទាវមកប្រដៅកូនចៅទៀតអីយ៉ាងណាក៏ខ្ញុំមិនបាយពីបងបុតដែរនៅតាមផ្លូវទៅផ្ទះកញ្ញាប៉ុនឈប់ម៉ូតូមុខផ្ទះកញ្ញាមីងអាមីងកញ្ញារៀបចំខ្លួនហើយនៅមីងអូបុតទីអេកញ្ញានៅលើផ្ទះហ៎ចាំមីងហៅឲ្យកញ្ញាកញ្ញារួចនៅកូនបុតគេមកយកហើយរួចហើយម៉ែរួចហើយយីកូននេះវ៉ៃអត់មានមើលម៉ោងសោះត្មងខ្ញុំជម្រាបលាម៉ែកញ្ញាឡើងម៉ូតូពីក្រៅប៉ុនជម្រាបលាមីងខ្ញុំទៅសិនហើយអើសុខសប្បាយតាមផ្លូវក្មួយជីម៉ូតូស្រួលបួលណានៅតាមផ្លូវទៅសាលាវុនជីម៉ូតូមកក្បែរប៉ុនហេតុតែគេមានគូជីម៉ូតូជាមួយគ្នាឲ្យតសងអត់អាណិតចិត្តអ្នកបើកពីក្រៅអីបន្តិចសោះបើថាអញ្ចឹងមិនក៏រមមួយដែរទៅកុំឲ្យទំនេរកែបយ៉ាឯងនេះបានសំដីណាស់ណោះអញទៅមុនសិនហើយចាំជួបគ្នានៅសាលាវើយនៅសាលាក្នុងថ្នាក់បុណ្យកុំភ្លេចកត់រូបមន្តនេះទុកហើយឧស្សាហ៍រៀនធ្វើលំហាត់ផងសល់តែ២អាទិត្យទៀតដល់ថ្ងៃប្រឡងបាក់ឌុបហើយគ្រូសង្ឃឹមតាប្អូនប្អូននឹងធ្វើបានល្អគ្រប់គ្រប់គ្នាណាចាលោកគ្រូបាទលោកគ្រូបាទលោកគ្រូណែថ្ងៃហ្នឹងមិញនេះអត់មកលក់បាយទេចាញ់លេងគិតទៅរកបាយព្រឹកណីណាវ៉េទៅហូបនៅតូបពូមួយក្បែរតូបគាត់ហ្មងតើលឺតាពូហ្នឹងក៏គាត់ធ្វើឆ្ងាញ់ដែរអឺស្ដាយណាស់អញថារកទៅសាកបាយពងទាខកន្លែងគាត់ឥឡូវអត់បានសាកតដែលពីអ្នកឯងនិយាយគ្នាពីរឿងស្អីហ្នឹងអត់ស្ដាប់គ្រូបញ្យលមេរៀនទេអោះអត់មានអីទេលោកគ្រូពួកខ្ញុំពិភាក្សាគ្នាធ្វើលំហាត់តាឃើញអត់ហើយនាំអញត្រូវមាត់គ្រូតតទៅបាននៅកន្លែងហូបបាយអញយល់មេរៀនគ្រូដាក់ឲ្យមុននឹងអត់អញមើលយ៉ាងម៉េចក៏មើលមិនយល់ដែរមិនដឹងជិះចម្លើយបានមកពីណាទេវ៉េលំហាត់ហ្នឹងគ្រូគាត់បង្រៀនម៉ោងគួររួចហើយតែមកពីអាទិត្យមុនហើយអត់បានទៅរៀនទៅតាមគេមិនទាន់អញ្ចឹងបងអញកើតអីបានអត់ទៅរៀនគូប្រយ័ត្នប្រឡងធ្លាក់ណាបងរវល់រឿងការងារហ្នឹងណាមួយរយៈនេះត្រូវថែមម៉ោងរហូតដល់អត់សូវមានពេលទំនេរទេតែទៅយឺតម៉ោងច្បាស់ចិត្តកែស្ដីឲ្យមិនខានឆ្នាំនេះបងអញប្រឡងគួរណាស់តែផ្ដោតទៅលើរឿងរៀនឲ្យបានច្រើនការងារបើអាចផ្អាកបានក៏ផ្អាកសិនទៅចាំប្រឡងចប់ចាំទៅធ្វើការវិញកញ្ញានិយាយត្រូវហែងខំរៀនណាបងព្យាយាមមក12ឆ្នាំដើម្បីតែ2ថ្ងៃទេតែភ្លាត់ចប់ហើយការងារចាំរៀនចប់ចាំធ្វើក៏បានកុំឲ្យស្ដាយក្រោយណាវើយរឿងរៀនក៏ខ្វល់រឿងរកលុយក៏ខ្វល់អញគ្រាន់តែមិនចង់ពឹងអ្នកផ្ទះព្រោះអាយុច្រើនហើយចង់ចាញ់រកលុយខ្លួនឯងកុំឲ្យលំបាកដល់ពួកគាត់អញ្ចឹងចេះចោះពេលចាញ់លេងចាំអញបង្រៀនអញបន្ថែមពីលំហាត់ដែលលោកគ្រូបង្រៀនម៉ោងគួរឲ្យអញបានយល់ខ្លះខ្លះមិនដែរល្អណាស់តើបើបានអញជួយអញ្ចឹងគ្នាសប្បាយចិត្តណាស់អរគុណហើយណាស់សំឡាញ់
ម្អីទេរឿងតិចតួចសោះនៅក្នុងថ្នាក់បុណ្យអេថ្ងៃអញចង់មករៀនហើយមកអត់មករៀនតែមកព្រឹកអញធុញណាស់ទៅហើយទម្រាំតែមករៀនថ្ងៃទៀតអញគ្មានអារម្មណ៍ទេអើបើថាអញ្ចឹងគេចទៅកន្លែងកាហ្វេហ្មងទៅបើធូរអារម្មណ៍កាត់ stress ខ្លះរៀនច្រើនពេកខ្លាចឈួតសិស្សគ្រប់គ្នាអង្គុយរៀនធម្មតារហូតដល់ឮសំឡេងជួងបន្លឺឡើងជាថ្មីម្ដងទៀតលើបង់មុខថ្នាក់រៀនប៉ុនកញ្ញានិងវុតអង្គុយរៀនអេហេមើលពួកបណ្ឌិតគេខំរៀនធ្វើឯងអីណាជុំគ្នាអង្គុយរៀនឃើញហើយអញខ្ពើមណាស់ប្រឹងទៅសល់តែ2អាទិត្យទៀតប្រឡងហើយយកពេលទៅដើរលេងឲ្យសប្បាយសប្បាយលំហែខួរក្បាលខ្លះទៅបានរៀនចូលមែនតាខំម៉េះប្រឡងធ្លាក់យ៉ាងច្រើនសោកលុយគ្រូទៅមានអីខ្លាំងជាងលុយទៀតគិតទៅពួកនេះចូលចិត្តធ្វើអីពិបាកផ្លូវស្រួលវាមិនចង់ដើរទេភ្លើមែនហ្មងនិយាយរួចក៏ដើរចេញទៅកុំតែស្ដាប់ពីអ្នកនឹងអីអ្នកណាមិនដឹងថាអាឡុងនិងអាឈៀងដៃគូដៃកង់កិច្ចសាលាជាមួយគ្នាថ្ងៃប្រឡងចាំតែលួចមើលគេតែប៉ុណ្ណេះខាងទ្រឹស្ដីម៉ោងចេញទៅផ្ទះមុខផ្ទះកញ្ញាអរគុណហើយណាប៉ុនដែលជូនខ្ញុំមកដល់ផ្ទះជិះទៅវិញប្រយ័ត្នប្រយែងផងបានអីទេបងទៅសិនហើយល្ងាចឡើងនៅក្នុងម៉ាតលក់ទំនិញម៉ោងប្រហែលហើយបានទៅមកធ្វើការនឹងប៉ុនឯងមិនចេះមើលម៉ោងទេហ៎មកយឺតរាល់តែថ្ងៃដឹងម៉ោងចេញម៉ោងចូលអត់ហ្នឹងសំទោសលោកតកាមកពីខ្ញុំជាប់ទៅរៀនគួរបន្ថែមពេលចេញពីរៀនទៅមកយឺតបែបនេះលើកក្រោយខ្ញុំលេងឲ្យយឺតអញ្ចឹងទៀតហើយលើកក្រោយតែរហូតហ្នឹងនិយាយលើកណាក៏ថាចាំលើកក្រោយដែរបើមិននេះទេឯងផ្អាកការងារមួយរយៈសិនទៅខ្ញុំមិនចង់បានបុគ្គលិកមកធ្វើការយឺតយ៉ាវបែបនេះទេអត់ទេលោកតកែស្អែកខ្ញុំនឹងមកឲ្យតន់ពេលហើយថៅកែដកដង្ហើមធំហើយដើរចេញបាត់អបនមកជួយរៀបចំអីវ៉ាន់ក្នុងស្តុកបន្តិចមកយកបជីមកផងបាត់បងបាត់ខ្ញុំទៅហើយយប់ម៉ោង7នៅក្នុងឃ្លាំងដាក់ទំនិញយប់ហើយមកបត់ទៅផ្ទះសម្រាកសិនទៅស្អែកចាំរៀបទៀតក៏មិនអីដែរដល់ម៉ោងសម្រាកហើយគេទៅផ្ទះឡើងស្ងាត់ឈឹងហើយឯងទៅធ្វើអីទៀតខ្ញុំបង្ហាយការងារចាប់សិនបងចិត្តរួចហើយបងឯងទៅផ្ទះមុនចុះអើអញ្ចឹងបងទៅហើយណាកុំភ្លេចចាក់សោបិទភ្លើងបិទអីផងបាត់បងនៅបន្ទប់ប៉ុនអង្គុយអានសៀវភៅលើតុម៉ោង10បាត់ទៅហើយមើលមេរៀនមិនអន្តន់ទៅបើមិនមើលមិនកើតទេថ្ងៃប្រឡងកាន់តែខិតចិត្តមកដល់ហើយហើយអាបត់អើយអាប៉ុនគិតមិនទៅនេះត្រនិចនីលេកាចេះតែវិលទៅមុខកំឡាំងកាន់តែថយចុះព្រោះតែហត់នឿយនឹងការងាររកតែពេលសម្រាកគ្មានមិនយូរប៉ុន្មានគេក៏លងលក់លើតុកបាត់ទៅនីប៉ុនស្ទុះភ្ញាក់ក្រោកឡើងមកម៉ោងប្រមាណចេះហាម៉ោង7ចប់ឲ្យខ្ញុំចប់ហើយទៅរៀនយឺតមិនខានទេនៅផ្ទះកញ្ញាថ្ងៃហ្នឹងមិនក៏យូរម៉ែបងខ្ញុំចាំឡើងរយជេងកុំសួរនាំច្រើនប្រញាប់ឡើងម៉ូតូមកនៅមុខថ្នាក់រៀនប៉ុននិងកញ្ញាឈរជើងមួយបានហើយនាំគ្នាចូលថ្នាក់ថ្ងៃក្រោយក៏មកយឺតទៀតឲ្យសោះកញ្ញានិងប៉ុនដើរទៅថ្នាក់រៀនរៀងរៀងខ្លួនក្នុងថ្នាក់ប៉ុនឡុងនិងឈៀងគេទៅណាមិនឃើញមករៀនអញ្ចឹងថ្ងៃហ្នឹងឆៃមានដឹងពួកគេទៅណាអូនប្រហែលជានៅតូបកាហ្វេហើយអ្នកគ្រូពីរនាក់ហ្នឹងគេឧស្សាហ៍កិច្ចម៉ោងណាយីមិនគិតខំប្រឹងរៀនសោះចិត្តដល់ថ្ងៃប្រឡង
នាំគ្នាទៅតូបកាហ្វេធ្វើមិនដឹងអ្នកគ្រូបង្រៀនលើក្តារខៀនប៊ុនឡើងមកធ្វើលំហាត់លើក្តារខៀននេះប៊ុនកំពុងងប់ប៊ុនប៊ុនបាទអ្នកគ្រូឡើងមកធ្វើលំហាត់លើក្តារខៀនម៉ោងរៀនអង្គុយងោកទៅកាននេះប៊ុនមើលមុខវុតធ្វើងាញងាំងចេះអត់ណាលំហាត់នឹងមិនដឹងគេធ្វើយ៉ាងម៉េចទេលឺអន់ឆាប់ឡើងមកអ្នកគ្រូខ្ញុំអត់ចេះធ្វើលំហាត់នេះទេលំហាត់ងាយប៉ុណ្ណឹងហើយនៅធ្វើមិនបានទីនចូលទុកទៅចាំមើលមិត្តឯងគេឡើងធ្វើឆៃមកកែលំហាត់នេះបាត់អ្នកគ្រូកាត់អីហ្នឹងអាបាត់ថ្ងៃហ្នឹងអញឃើញអញផ្លឹកផ្លឹកអញ្ចឹងបែបអត់ងុយខ្លាំងដឹងយប់មិញម្សិលមិញនៅបង្ហាយការងារដល់យប់ជ្រៅមកដល់ផ្ទះវិញអង្គុយមើលមេរៀនមួយសន្ទុះក៏ដេកលក់ទៅមិនដឹងជាលក់តាំងពីអង្កលទេហើយនេះហាអញ្ចឹងបានជាយឺតគ្រូឲ្យឈរជើងមួយនៅមុខថ្នាក់មុខថ្នាក់ពេលចេញទៅផ្ទះកញ្ញាថ្ងៃនេះអូនឯងឲ្យធេរីជូនទៅផ្ទះមួយថ្ងៃសិនទៅណាបងប្រញាប់ទៅធ្វើការមិនបានជូនទៅទេអញ្ចឹងក៏បានដែរណាថ្ងៃនេះអញអត់បានទៅរៀនគួរទេណាអត់ទៀតណាទៅរៀនបានប្រហែលថ្ងៃសោះអញលវលកញ្ញាបងទៅសិនហើយណានេះប៊ុនបើកម៉ូតូចេញទៅបាំងបាត់ឥឡូវគិតតែពីរឿងធ្វើការមិនគិតខំរៀនសោះខ្ញុំខ្លាចតែថ្ងៃបាក់ដប់គាត់ធ្វើមិនបានល្អទេមែនហើយខ្ញុំក៏គិតអញ្ចឹងដែរផ្ទះកញ្ញាអរគុណណាធីរីដែលជួនគ្នាមកមិនអីទេល្ងាចនេះគ្នាមកលេងផ្ទះឯងបានអត់ចង់ពិភាក្សារឿងមេរៀនគ្រូដាក់ឲ្យអញ្ចឹងមានអីមកបានតែអញ្ចឹងខ្ញុំទៅដូកអាវសិនបន្តិចទៀតចាំមកវិញធីរីជិះម៉ូតូចេញទៅម៉ាតលក់ទំនិញថ្ងៃនេះមកធ្វើការលឿនជាងរាល់ដងឯបនថ្ងៃនេះខ្ញុំអត់បានទៅរៀនគួរទេទើបអាចមកលឿនបានខិតខំធ្វើការឲ្យបានល្អណាបានរយៈពេលមួយអាទិត្យកន្លងផុនថ្ងៃប្រឡងក៏មកដល់សិស្សានុសិស្សឈរតម្រង់ជួរត្រៀបត្រានៅមុខមណ្ឌលប្រឡងក្នុងបន្ទប់ប្រឡងវិញ្ញាសាអីក៏ពិបាកម៉េះចាញ់សុតតែលំហាត់អត់បានរៀនធ្វើម៉េចទៅពេលចាញ់ពីប្រឡងម៉េចអាបនហែងធ្វើបានអត់អត់ទេមេរៀនសុតតែមិនបានមើលគ្នាគ្មានសង្ឃឹមជាប់ទេកុំតន់អាលបាក់ទឹកចិនខំប្រឹងឡើងវើយបានហើយទៅផ្ទះទៅម៉ាក់ឯងគាត់ចាំនៅក្រៅនេះបនដើរចាញ់មកវិញទាំងទឹកមុខស្រពាប់ស្រពូនក្រោយប្រឡងចាំសិស្សខ្លះរីករាយព្រោះតែមានសង្ឃឹមអាចបានលទ្ធផលល្អឯសិស្សខ្លះទៀតក៏ក្រៀមក្រំដែលខ្លួនធ្វើមិនបាននៅបន្ទប់បនអាឡូអាឡូបនថ្ងៃនឹងគេចេញលទ្ធផលហើយរៀបចំខ្លួនទៅមើលឈ្មោះជាមួយអញកញ្ញាក៏គេទៅដែរអញអត់ទៅទេហែងទៅទៅមិនអញ្ចឹងហ៎ប្រឡងចប់អត់ចង់ដឹងលទ្ធផលទេអីអត់ទេបានហើយអញចង់ដេកផ្ទះកញ្ញាយ៉ាងម៉េចនឹងវុនបុតគាត់ទៅអន់បុតក៏អត់ទៅទេគាត់មិនទៅក៏មិនអីដែរចាំទៅដល់មើលឈ្មោះជំនួសគាត់នៅសាលាវុតនិងកញ្ញាឈរមើលឈ្មោះក្នុងតារាងខ្ញុំជាប់ហើយកញ្ញាខ្ញុំបាន B មែនក៏អីអូមែនតើវុនចោះឈ្មោះបងបុនអាបុតធ្លាក់ហើយអាណាខ្ញុំមើលបន្តិចមែនហេបងបុតធ្លាក់ផ្ទះកញ្ញាយ៉ាងម៉េចហើយកូនមកពីមើលឈ្មោះឲ្យបុតវិញដូចជាមិនសប្បាយចិត្តសោះអញ្ចឹងគាត់ប្រឡងធ្លាក់ហើយម៉ែហាអាបុតប្រឡងធ្លាក់បាក់ដុំចាក
កញ្ញារៀបនឹងឡើងលើផ្ទះតែម្ដាយខន់ឈប់សិនកញ្ញាម៉ែមានរឿងចង់និយាយជាមួយបន្តិចកញ្ញាទៅអង្គុយក្បែរម្ដាយមានរឿងអីម៉ែនិយាយមកគឺម៉ែចង់ឲ្យឯងឈប់តាក់ទងជាមួយបុត្រទីនមិនចឹងម៉ែពួកខ្ញុំស្រឡាញ់គ្នាមកយូរហើយមិនក៏ម៉ែមកបំបែកពួកខ្ញុំអីពេលនេះខ្ញុំមិនព្រមជាដាច់ខាតឯងត្រូវតែស្ដាប់ម៉ែទៅស្រឡាញ់វាធ្វើអីប្រឡងបាក់ដុបធ្លាក់អញ្ចឹងអនាគតទៅរំពឹងធ្វើការស្អីមុខមាត់ឯងស្អាតប៉ុណ្ណេះដែរមិនខ្វះទេអ្នកចង់បានឯងកុំទៅទៅដល់ស្រឡាញ់វាទៀតអត់ទេម៉ែខ្ញុំមិនព្រមបែកពីបងបុតទេទោះយ៉ាងណាក៏ខ្ញុំនៅតែស្រឡាញ់គាត់ដែរកញ្ញាកញ្ញាស្អែកឡើងមុខផ្ទះកញ្ញាប៉ុនពាក់ខោអាវពណ៌មកយកកញ្ញាកញ្ញារៀបឡើងម៉ូតូម្ដាយនាងដើរមកឈប់សិនប៉ុនបាទមីងហើយខ្ញុំមានការអីចាប់ពីស្អែកទៅមិនបាច់មកយកកញ្ញាទៀតទេមិនអញ្ចឹងមីងមិនចង់ឲ្យកញ្ញាតាក់ទងជាមួយមនុស្សប្រឡងធ្លាក់បាក់ដុបដូចជាឯងទេលើកដល់ណាខ្មាស់គេដល់នោះម៉ែមិនអីទេមីងចាំខ្ញុំឲ្យធីរីមកយកជំនួសក៏បានដែរល្អហើយដែលឯងយល់ប៉ុនបើកម៉ូតូចេញទៅមុខខ្លងទ្វារសាលាល្ងាចឲ្យធីរីជន់ទៅផ្ទះវិញទៅបងអត់បានមកយកទេកុំស្ដាប់ម៉ែអូនអីគាត់អារម្មណ៍មិនល្អតើនិយាយបែបនេះបងកុំខឹងគាត់បងអត់បានខឹងទេអូនកុំប្រកែកស្ដាប់តាមម្ដាយទៅប៉ុនបើកម៉ូតូចេញទៅតាមផ្លូវនីប៉ុនជួបនីវុនកំពុងជិះម៉ូតូដឹកអីវ៉ាន់សំពីងសំពងអវុនហែងតាណាហ្នឹងអូគ្នាទៅរៀនបន្តនៅភ្នំពេញឯងទៅមកពីជូនកញ្ញាទៅសាលាមែនទេអើហ្នឹងហើយហែងលុយមែនណាប្រឡងជាប់បានទៅរៀននៅភ្នំពេញមិនដូចគ្នាសោះកុំតន់អើអស់សង្ឃឹមហែងនៅអាចប្រឡងឆ្នាំក្រោយម្ដងទៀតអន្តាស៊ូស៊ូណាគ្នាទៅហើយបញ្ញាំមិនបាននៅនិយាយយូរទេសុខសប្បាយតាមផ្លូវទាំងពីរនាក់បំបែកផ្លូវគ្នានៅសាលាមុខថ្នាក់រៀនពេលចេញលេងអាណិតបងប្រុសណាមិនដឹងថាគាត់ពិបាកចិត្តប៉ុណ្ណាទេទើបតែប្រឡងមិនបានលទ្ធផលល្អឥឡូវមកមានរឿងម្ដាយឯងមិនឲ្យតាក់ទងគ្នាទៀតគាត់ប្រហែលជាពិបាកចិត្តណាស់ហើយមើលតាំងតោះចូលរៀនវិញពេលចេញមកផ្ទះកញ្ញាជិះម៉ូតូជាមួយធីរីស្អែកឡើងផ្ទះកញ្ញាថ្ងៃនឹងអត់ទៅរៀនទេអីកូនអត់ទេម៉ែគេវាកងហើយសាលាអត់រៀនទេអញ្ចឹងទេចាក្នុងបន្ទប់កញ្ញាអាឡូធីរីតំណែអត់ជួយជួនគ្នាទៅផ្ទះបងបន្តិចមកផ្ទះបនកញ្ញាទេចូលមកក្នុងសិនមកមានរឿងអីបានជាមករកបងដល់ផ្ទះអញ្ចឹងចាំមកសួរសុខទុក្ខនឹងនិយាយអញ្ចឹងចូលកងវិញបងឯងទៅរៀនអត់បងអត់ទៅទេខ្មាស់គេណាស់រៀនមក12ឆ្នាំនឹងគេដែរតែប្រឡងមិនជាប់កុំគិតអញ្ចឹងបរាជ័យលើកទី1ចាត់ទុកជាបាត់ពិសានបងត្រូវតែក្រោកឈរដើរទៅមុខបន្តទៀតខ្លាចខ្មាស់គេតែមិនខ្លាចគ្មានឱកាសចាប់ផ្ដើមជាថ្មីទេបងមិនទៅទេយកពេលធ្វើការវិញបងអាចធ្វើវាបានខ្ញុំជឿលើបងត្រឡប់ទៅរៀនវិញទៅណាអឺអញ្ចឹងក៏បានដែរចូលកងវិញបងនឹងទៅឲ្យតែច្បាស់សន្យាជាមួយខ្ញុំហាមកុហកអត់កុហកទេអូនជាបេះដូងរបស់បងបងមិនអាចកុហកបេះដូងខ្លួនឯងបានទេណែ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 កុំផ្អែមពេកអាសូវខ្ញុំផងសុំទោស
ខ្ញុំគ្មានចេតនាទេកញ្ញាថ្ងៃនេះបងទំនេរចង់តាអត់អត់ទេបងឯងយកពេលសម្រាប់វាកងនេះទៅមើលមេរៀនខ្លះទៅទំរំទៅចូលកងវិញយ៉ាងហោចណាស់ក៏ចេះបានខ្លះដែរបាទនៅនាងម្ចាស់យប់ឡើងឆ្លៀតពេលទំនេរនីបនខិតខំរៀនរហូតតរតែដល់ថ្ងៃបើកបវេសនកាលថ្មីចូលមកដល់មុខខ្លោងទ្វារសាលាបនធីរីបណ្ដាម៉ូតូចូលកញ្ញាដើរពីក្រោយជាចៃដន្យទាំង3នាក់ក៏ជួបនីឈៀងនិងនីឡុងដែលដើរកាត់មុខសាលាអាបុតតាចំអានេះធ្លាក់បាក់ដប់ហើយនឹងមានមុខមករៀនទៀតណាអត់ចេះខ្មាស់គេសោះមើលពួកអញមើលសុកចិត្តដឹកផ្ទះវិញសួរតាមត្រង់អញមករៀននឹងអត់ខ្មាស់គេទេនេះកុំមកដើមដាមឲ្យបងបុតណាគាត់ប្រឡងធ្លាក់ព្រោះតែជាប់រវល់នឹងការងារត្រូវរៀនផងធ្វើការផងគ្មានពេលបានរៀនដិតដល់មិនដូចអ្នកខ្លះប្រឡងធ្លាក់ព្រោះកិច្ចសាលាថាឲ្យនារណានឹងគឺថាឲ្យពីអ្នកឯងអេបានហើយបានហើយកុំទៅឆ្លោះជាមួយអីឥតប្រយោជន៍នៅក្នុងថ្នាក់បុនធ្វើមុខអីអញ្ចឹងនៅអន់ចិត្តរឿងមុននឹងមែនអត់ទេមានណាគ្រប់ចាំងសតអាចចាប់ផ្ដើមជាថ្មីគុំទៅគិតច្រើនអីស្ដាប់គ្រូបញ្យលមេរៀនណាតាមផ្លឹងចេញពីថ្នាក់បងដូចជាអត់សូវយល់ពីលំហាត់ទី2នេះសោះកញ្ញាឯងយល់អត់យល់តែចេញពីនេះទៅផ្ទះខ្ញុំទៅចាំខ្ញុំជួយបង្រៀនមិនកើតទេដឹងអត់អីទេម៉ែខ្ញុំគាត់អត់នៅផ្ទះទេអញ្ចឹងបងអាចទៅផ្ទះខ្ញុំបានក៏បានដែរផ្ទះកញ្ញាកញ្ញាកំពុងបង្រៀនបនកន្លែងនេះតើតែប្រើរូបមន្តតើបដោះស្រាយចេញអូប្រើរូបមន្តអញ្ចឹងសោះបានជាបងមិនយល់ប្រុសភ្លេចរូបមន្តបានចង់កេណនីលំហាត់គឺទៀមទាឲ្យចាំរូបមន្តទៅធ្វើបានបាទបាទបងយល់ហើយកន្លែងនេះគេធ្វើអញ្ចេះត្រូវអត់ត្រូវហើយឃើញអានឲ្យតែបងឯងដាក់ចិត្តថារៀនតែមកផ្លែតចេះបានបនអង្គុយរៀនជាមួយកញ្ញាមួយសន្ទុះទៅត្រឡប់ទៅផ្ទះវិញម៉ែឯងមកផ្ទះយើងធ្វើអីអាបនខ្ញុំមករៀនជាមួយកញ្ញាបញ្ចឹងខ្ញុំលាទៅវិញហើយមីងបុតដើរចេញមកកញ្ញាម៉ែមានរឿងនិយាយជាមួយឯងបន្តិចកញ្ញានិងម្ដាយដើរចូលទៅក្នុងអង្គុយលើសាឡុងនីបុនលបលបដើរត្រឡប់មកវិញឈរមុខទ្វារដែលបិទជិនចាំស្ដាប់កញ្ញានិងម្ដាយនិយាយគ្នាម៉ែប្រាប់ប្រមាណដងហើយថាឲ្យឈប់តាក់តងជាមួយអាបុតទៀនមិនក៏ឯងរឹងក្បាលមិនចេះស្ដាប់គ្នាសោះអញ្ចឹងគាត់មានធ្វើអីខុសម៉ែគ្រាន់តែប្រឡងធ្លាក់ម៉ែដឹងហើយគាត់ត្រូវធ្វើការផងរៀនផងរកតែពេលសម្រាប់គ្មានម៉ែចង់ឲ្យកូនល្អចង់ឲ្យកូនរស់នៅស្រួលមុខមាត់ឯងប៉ុណ្ណេះដែរមិនខ្វះទេអ្នកមានអ្នកមានគេចង់បានទៅសម្លឹងឃើញអីតែអាម្នាក់ហ្នឹងមកពីគាត់ចរិតល្អនៅលើលោកនេះមនុស្សប្រុសដែលស្រឡាញ់មនុស្សស្រីព្រោះតែរូបសម្រស់មិនខ្វះទេតែមនុស្សប្រុសដែលស្រឡាញ់មនុស្សស្រីដោយចិត្តនឹងចិត្តមិនងាយរកបានទេឯងឃើញឪពុកឯងទីរៀនមិនបានខ្ពង់ខ្ពស់គ្មានចំណេះនឹងខ្លួនត្រូវតែធ្វើការនៅស្រុកគេបាត់បាត់រាល់ខែយូរយូរទៅបលែងម្ដងអនាគតទៅឯងចង់រស់នៅឃ្លាតពីប្ដីដូចជាម៉ែអញ្ចឹងដែរមែនទេទោះត្រូវរស់នៅឃ្លាតពីប្ដីក៏ប្រសើរជាងរស់នៅជាមួយប្ដីអ្នកមានលួចមានស្រីឲ្យប្រពន្ធក្រំគ្រាចិនសម័យនេះហើយម៉ែកំប្រើផ្នត់គំនិតទុំទាវមកប្រដៅកូនចៅទៀតអីយ៉ាងណាក៏ខ្ញុំមិនបាយពីបងបុតដែរនីបុនលឺហើយឈឺអួលក្នុងចិត្តត្បិតអីម្ដាយគេបំបែកខ្លួនចេញពីសង្សារបណ្ដូលចិត្តដែលស្ម័គ្រស្មោះជាមួយគ្នាមកជាច្រើនឆ្នាំ
ស្អែកឡើងក្នុងថ្នាក់រៀនធ្វើមុខអីចឹងថ្ងៃហ្នឹងពិបាកចិត្តមែនអត់មានអីទេអត់មានអីមែនទេប្រាប់ហើយថាអត់មានអីទេចូលចិត្តទៅសួរអីដដែលម្លេះប៉ុនឡើងមកធ្វើលំហាត់លើក្តារខៀនបាទអ្នកគ្រូនេះប៉ុនអាចកែលំហាត់នោះបានធ្វើឲ្យអ្នកគ្រូភ្ញាក់ផ្អើលនឹងសមត្ថភាពរបស់គេអាយ៉ាប៉ុនឥឡូវឯងដូចជារៀនបានប្រសើរជាងមុនខំប្រឹងបន្តទៀតណាអរគុណអ្នកគ្រូតាមផ្លឹងចេញពីថ្នាក់ឈប់សិនបងប៉ុនឈប់សិនមានរឿងអីឆាប់និយាយមកមិនបាននិយាយបែបហ្នឹងដាក់ខ្ញុំរត់ដងបងម្ដាយបែបនេះទេបងខឹងខ្ញុំរឿងអីមែនអត់ទេបើអស់អីហើយបងទៅវិញហើយឆុងនេះបងស្ដាប់ឮរឿងម៉ែអូនកាលពីម្សិលមិញមែនបងបានលឺអស់ហើយបងជាមនុស្សកំសាកគ្រាន់តែរៀនក៏បងធ្វើមិនបានផងតទៅថ្ងៃមុខអូននៅជាមួយបងគ្មានអនាគតទេការប្រឡងវាតែងតែមានជាប់មានធ្លាក់បងកុំតន់អស់សង្ឃឹមឲ្យតែព្យាយាមបងនឹងធ្វើវាបានឃើញទេសំបីអ្នកគ្រូក៏ភ្ញាក់ផ្អើលនឹងសមត្ថភាពបងដែរខំឡើងណាកុំឲ្យពាក្យសម្ដីអ្នកដតីមានឥទ្ធិពលលើជីវិតរបស់បងអស់សោះបងអរគុណហើយអ្នកកញ្ញាអូនតែងតែជួយលើកទឹកចិត្តបងចំណេញខ្ញុំជឿជាក់លើបងណាខំដាស់ទៅមុខទៀតហាងលក់ទំនិញលោកតាកែខ្ញុំចង់សុំអីបន់សុំឡើងប្រាក់ខែមែនទេអត់ទេខ្ញុំចង់សុំតាកែឈប់ធ្វើការហើយមិនអញ្ចឹងខ្ញុំចង់ផ្ដោតទៅលើការសិក្សាឲ្យបានច្រើនជាងមុនមិនអីទេបើឯងចង់អញ្ចឹងទៅហើយខ្ញុំមិនប្រកែកទេបានអរគុណលោកតាកែនៅបន្ទប់បន់និយាយទូរស័ព្ទជាមួយកញ្ញាបណ្ដាដៃចិច្ចកុំព្យូទ័របណ្ដាបងឯងកំពុងតែធ្វើអីហ្នឹងបងកំពុងតែកាត់តវីដេអូឲ្យគេហ្នឹងណាបងភ្លេចប្រាំបងឈប់ធ្វើការនៅម៉ាត់ទៀតហើយអញ្ចឹងបានប្រាក់ខែមកពីណាបងធ្វើជាអ្នកកាត់តវីដេអូវិញម្ដងថកែថ្មីគាត់ហាក់យល់ពីបងជាងថកែចាស់ការងារគាត់មិនបង្ខំបងទេដល់អញ្ចឹងស្រួលធ្វើការណាស់មិនសូវមានសម្ពាធហើយបងអាចមានពេលបានរៀនទៀតផងបងឯងខំណាស់រៀនផងរកលុយសន្សំផងចេះតែខំទៅដើម្បីអនាគតកូនស្រីគេមាត់នឹងប៉ិនណាស់យប់ហើយបងសម្រាកទៅស្អែកជួបគ្នាបានពេលវេលាចេះតែរំកិលទៅមុខមិនបានប្រហែលថ្ងៃប្រឡងបាក់ដប់ក៏មកដល់ម្ដងនេះនាយបុតបញ្ចេញអស់ពីសមត្ថភាពជាលទ្ធផលគេក៏ប្រឡងជាប់នៅសាលាមុខបន្ទុំបងប្រឡងជាប់ហើយកញ្ញាបងបានឌីខ្ញុំក៏ជាប់ដែរហើយខ្ញុំក៏ជាប់ម្នាក់មានស្នាមញញឹមជាប់មាត់ដែលជាក្តីរីករាយចេញពីចិនផ្ទះកញ្ញាប៉ុនកញ្ញាធីរីនិងម៉ាក់កញ្ញាឈរជុំគ្នាម៉ែសឹងតែមិនជឿថាអនាគតកូនប្រសាម៉ែពិតជាធ្វើបានមែនបើគ្មានកញ្ញាជួយលើកទឹកចិត្តខ្ញុំទេម្លេះខ្ញុំប្រហែលជាមិនតស៊ូដល់ម្លឹងទេមកពីបងអញដែរទេដែលសម្រេចចិត្តថាមិនឲ្យពាក្យសម្ដីអ្នកដតីដែលគេមើលងាយមកកំណត់អនាគតបងម៉ែសុំទោសណាកូនដែលម៉ែចង់បំបែកពួកកូនទាំងពីរព្រោះតែមិនចង់ឲ្យកូនខ្មាស់គេដែលមានសង្សារប្រឡងធ្លាក់បាក់ដុំមិនអីទេម៉ែតាមពិតទៅពាក្យសម្ដីអ្នកដតីគ្មានឥទ្ធិពលអ្វីលើជីវិតយើងទេប្រសិនបើយើងស្គាល់ថាខ្លួនឯងជានរណាឲ្យតែយើងប្រឹងយើងនឹងទៅដល់គោលដៅក្រៃរៀនចំនីប៉ុនបើកហាងមួយផ្ទាល់ខ្លួនមុខហាងនីប៉ុនកញ្ញា
ឃើញបរោះម្នាក់ស្គមស្គាំងខោអាវចាស់រហែងបងបងម្នាក់នោះដូចជាឡងដែលធ្លាប់រៀនជាមួយយើងតែនីបុនដើរទៅចិនអាឡុងអញតាណានឹងអាបុននីឡុងបំរុងដើរចេញឈប់សិនអាឡុងអញគេចមុខយើងធ្វើអីអញឃើញសភាពយើងហើយយើងគ្មានមុខជួបពួកឯងទេកុំគិតអញ្ចឹងគ្នាមិនបានថាអីឯណាចុះឯណាអាឈៀងអាឈៀងវាប្រើប្រាស់ថ្នាំញៀនឥឡូវប៉ូលីសក៏ពោតាមចាប់ខ្លួនបុនហុចលុយឲ្យនីឡុងណាទឹកចិត្តបន្តិចបន្តួចពីគ្នាអញយកទៅអរគុណហើយអបនកាលពីនៅរៀនយើងធ្លាប់មើងងាយឯងតែឯងនៅតែល្អជាមួយយើងមិនអីទេលុយនេះគ្នាឲ្យឯងយកទៅទិញបាយហូបហាមយកទៅធ្វើអីផ្សេងណាគ្នាដឹងហើយតម្លៃអប់រំអ្វីគ្រប់យ៉ាងត្រូវការពេលវេលាឲ្យតែអ្នកព្យាយាមវានឹងបានសម្រេចហើយត្រូវចេះលើកទឹកចិត្តមនុស្សជុំវិញខ្លួនព្រោះពាក្យសម្ដីរបស់អ្នកជាអាវុធដ៏មុតស្រួចដែលត្រូវប្រើដោយប្រុងប្រយ័ត្ន